ជនសង្ស័យម្នាក់គឺប៉ុនប៉ងឡើងទៅលើផ្ទះប្រជាប្រដ្ឋដើម្បីឲ្យលួចទ្រព្យសម្បត្តិជនសង្ស័យម្នាក់គឺប៉ុនប៉ងឡើងទៅលើផ្ទះប្រជាប្រដ្ឋជាន់ទី 1លួចទ្រព្យសម្បត្តិតែមិនទាន់បានលួចផងក៏ត្រូវបានម្ចាស់ផ្ទះឃើញគឺដេញតាមចាប់បានហើយប្រជាប្រដ្ឋរួមគ្នាវាយមួយដៃមួយជើងម្នាក់ទើបប្រគល់ឲ្យសមត្ថកិច្ចកាលពីវេលាម៉ោង 2 រំលងអធ្រាត្រឈានចូលថ្ងៃទី 18 ខែមីនានៅផ្ទះលេខ 213 ប่าឃើញប្រមាណថ្ងៃនេះទីឃើញទេអឺគ្រាន់តែតរលួចគេចាប់បានបាទតែពួកឥឡូវជាបុរដ្ឋគាត់រួមគ្នាបាទអញ្ចឹងទេអឺកុំធ្វើអាមុខរបរទីទុយឲ្យគាត់ណាបាទចាប់ទៅឲ្យឃើញទេពេលដែលគេចាប់បានឃើញទេអឺគួរជាងាប់យើងមិនចង់ឃើញដែលការធ្វើទរុណកម្មបៃតបតាត់ធាក់អឺ